podcast ធ្វើគេអេចបាទអញ្ចឹងឥឡូវអង្គុយនិយាយយ៉ាងតែម្ដងទៅ copy style unbox therapy គាត់មាន channel 2 3 បាទអញ្ចឹងគាត់និយាយយ៉ាងចឹងទៅឥឡូវយើងនិយាយយ៉ាងដែរណាបាទអញ្ចឹងនៅក្នុង video នេះខ្ញុំចង់មើលទៅលើព័ត៌មានដែលគេចែកអំពី Oppo Find X3 Pro បាទអញ្ចឹងចេញពី The Leak នៅលើ Twitter ណាបាទអញ្ចឹងឥឡូវយើងមើលរូបវាសិនបងប្អូនប្រហែលជា សរសើរពួកអីការ design របស់ក្រុមហ៊ុន Oppo ពិតជាខ្លាំងបាទអញ្ចឹងបច្ចេកវិទ្យាឧបករណ៍ហ្នឹងក៏មិនធម្មតាដែរបាទអញ្ចឹងនេះគឺជារូប Oppo Find X3 Pro នេះឯងបាទអញ្ចឹងខាងក្រៅនេះមានកាមេរ៉ាដូចជាភ្នែក 4 បាទ 1 2 3 4 ខាងក្រៅនេះបាទអញ្ចឹងមិនដឹងថានេះជា sensor ឬក៏ជា camera ដែរទេណាយើងឃើញថាដូចជាភ្នែក 4 បាទអញ្ចឹងខាងមុខនេះក៏នៅតែមានគេហៅថា whole pan នេះដែរបាទអត់ទាន់មានកាមេរ៉ាលាក់លើអេក្រង់អីទេបាទអញ្ចឹងមានកាមេរ៉ាមីក្រូបនៅខាងឆ្វេងដៃបាទអញ្ចឹងនេះគឺជារូបពួកវាបាទអញ្ចឹងចេញពី The Leak ហ្នឹងហើយចេញពី The Leak នៅលើ Twitter ណាបាទអញ្ចឹងយើងមើលទៅស្អាតដែរ ប៉ុន្តែដូចជាមិនឆ្ងាយពី Oppo Find X2 Pro អីប្រហែលទេព្រោះអីការ design គាត់លឿនពេកហើយនៅពេលណាគាត់ design លឿនពេកអញ្ចឹងទៅបាទអញ្ចឹងគាត់ដូចជាអស់ការ design ណាបាទអញ្ចឹងបើសិនជាបងប្អូនមើលខាង Apple វិញ គេ design យឺតៗអញ្ចឹងទេការ design គេដូចគ្នាប៉ុន្តែគាត់ថាវាអត់សូវតនសម័យប្រហែលទេវាអត់សូវគេហៅថាដូចខាងក្រុមហ៊ុន Android អីប្រហែលទេណាបាទអញ្ចឹងនេះគឺរូបពួកវាបងប្អូនមើលឃើញហើយបាទអញ្ចឹងខាងក្រោយហ្នឹងចំណុចកាមេរ៉ាពួកវារៀងលយដែរបាទប៉ុន្តែទៅលើរូបរាងទាំងស្រុងពួកវានឹងតាមម្ដងបាទអញ្ចឹងដូចទៅនឹង Oppo Find X2 Pro អញ្ចឹងបាទអញ្ចឹងខាងមុខហ្នឹងគឺដូចគ្នាតែម្ដងបងប្អូនអរគុណ បាទអញ្ចឹងឥឡូវយើងមើលទៅលើ specification ពួកវាតែម្ដងទៅហើយនេះគឺជារូបដែលខាង website នេះគេធ្វើការ copy ចេញពី The Leak ចេញពី Twitter អំបញ្ញមិញនេះបាទអញ្ចឹងរូបគឺដូចគ្នាទេបាទអញ្ចឹងមានអ្វីខ្លះដែលគេសរសេរនៅលើ website របស់គាត់នេះណាបាទអញ្ចឹង Oppo Find X3 Pro នឹងមានអេក្រង់ទំហំ 6.7 អ៊ីញ បាទកោងហើយ OLED ណាបាទអញ្ចឹងវា 1440p អាហ្នឹងគឺ Quad HD នឹងឯង បាទអញ្ចឹង 120Hz adaptive refresh rate បាទ adaptive ហ្នឹងវាន័យថាវាធ្វើការឆ្លាស់កាលណាយើងប្រើវាទៅយើងប្រើវាក្នុងការលេង game អីទៅវានឹងរត់រហូតដល់ទៅ 120Hz អញ្ចឹងទៅបាទអញ្ចឹងប៉ុន្តែបើសិនយើងអត់ប្រើវាទេវានឹងធ្លាក់រហូតដល់ទៅ 60Hz ធម្មតាបាទអញ្ចឹងអាហ្នឹងវាជួយសន្សំថ្មណាបាទអញ្ចឹង វានឹងត្រូវបានដំណើរការដោយម៉ាស៊ីន Snapdragon 888 បាទ processor មិនដឹងម៉ាស៊ីន 888 មុននេះមាននៅលើទូរស័ព្ទណាមុនគេទេប្រហែលជានៅលើ Xiaomi Mi 11 ក៏ថាបានបាទ Samsung Galaxy S 21 ក៏ថាបានឬក៏ Oppo Find X3 Pro នេះក៏ថាបានដែរបាទអញ្ចឹងព្រោះអី Samsung Galaxy S 21 នេះនឹងចេញខែក្រោយនឹងឯងអ្នកទាំងអស់គ្នា បាទអញ្ចឹងឆាប់ៗមែនទេណាបាទអញ្ចឹងក៏លេចមុននិយាយទៅលើកាមេរ៉ារបស់វាវិញនេះគឺជាអ្វីដែលគេបានសរសេរបាទអញ្ចឹង include 250 megapixel Sony IMX នេះ Sony IMX 766 camera ជា sensor របស់វាណាបាទអញ្ចឹងមានកាមេរ៉ា 50 វា 100 បាត់ហើយ ណា អូខេ អញ្ចឹង 50 megapixel ហ្នឹង អាមួយជា primary អាមួយជា lens gold ណា ហើយ អាមួយហ្នឹងគឺជា lens ultra wide angle lens នេះ ultra wide angle lens ក៏មានទំហំ 50 megapixel ផងដែរ ហើយវាក៏មានកាមេរ៉ាមួយទៀតដែលមានទំហំ 13 megapixel ដែលជា telescope lens ណា បាទ អញ្ចឹង N3x macro lens អានេះ ណា បាទ អញ្ចឹងមាន macro lens តូចមួយនៅក្រោមនេះ ដាក់ 3x ទៀត មិន 3x សុំទោសផង 3 megapixel មិន 3x ទេណា បាទ 3 megapixel macro sensor បាទ អូខេ សរុបទៅមាន 4 ណា បាទ អញ្ចឹង វាអាចមានទំហំថ្ម 4500 mAh បាទ អញ្ចឹង support 65W fast charge 30W wireless charging ផងដែរ បាទ អញ្ចឹង spec ប៉ុណ្ណឹង សពថ្ងៃនេះមានអីប៉ុណ្ណឹង បាទ មាន ទូរស័ព្ទ ដែលមាន បច្ចេកវិទ្យា សាក់រហូតដល់ទៅ 65W ហើយ បាទអញ្ចឹង wireless charge ក៏មានដែរ 30W អីនេះបាទចេញពីក្រុមហ៊ុន Xiaomi Huawei ក៏មានដែរបាទអញ្ចឹង spec ប៉ុណ្ណឹងវាអត់មានអីអស្ចារ្យទេណាបាទអញ្ចឹងហើយវាមកជាមួយនឹង Android 11 បាទ Color OS 11 ផងដែរបាទអញ្ចឹងប៉ុណ្ណឹងណាអត់មានអីទេបាទអញ្ចឹងនេះគឺជារូបត្រួសត្រាសអំពី Oppo Find X3 Pro នេះទាំងអស់គ្នាបងប្អូនអាចធ្វើការមើលរូបវាបានបាទអញ្ចឹងហើយបើសិនជាចង់អានខ្លួនឯងនោះ បាទអញ្ចឹងអាចអានបាននៅក្នុង website ដែលខ្ញុំដាក់ខាងលើនេះណាបាទ Ba website là camera alone hết nè, bạn chẳng kể xe chỉ biết sao ông lấy thế, bạn chẳng nên cứ chỉ rub pin anh ấy, sao mình tên. Ba ok, phần năng là từ ngon khi nè, bạn chẳng học quên mình tên, sắm lập cả test nè, bạn chẳng pin khi bạn bunly podcast 3KH, sắm cần chuẩn bị bong bóng từ ngon khi, phần năng xin, bye bye.